ចំពូឡាននោះថ្មីល្អមែនតែឡានថាខូចម៉ាស៊ីនហី ថ្មីមិនឡានចូលទៅឲ្យគេលៀងអានទីថាឡានមុនខូចសិនឥឡូវលេខអីហ៎ឥឡូវគឺគេហើយឥឡូវចាំតិចគឺបងប្រាប់ បាទថ្ងៃនេះមកធ្វើវីដេអូឡានបន្តិចដោយសារតែមានបងប្អូនច្រើនដែលគាត់ខមមិនវីដេអូមុនដែលខ្ញុំបានផុសលក់ដោយសារតែមុនហ្នឹងអឺឡានម៉ាស៊ីនវាអត់ឆេះបាទអត់ឆេះឥឡូវនេះអ្នកខមមិនច្រើនហើយ chat មកច្រើនចង់បានចង់មើលឥឡូវនេះខ្ញុំបានធ្វើម៉ាស៊ីនហើយហើយបាទធ្វើម៉ាស៊ីនហើយឥឡូវនេះខ្ញុំបើកសាក វាយល់រួមទៅម៉ាស៊ីន smooth ជាងមុនឆ្ងាយហ៎បងប្អូនបាទខ្ញុំធ្វើហើយនេះមើលផុនភាកឡានទៅបាទគឺនៅស្អាតហើយបងប្អូនដែលគាត់ចង់មកមើលនោះដោយសារគាត់មកមើលអត់កើតដោយសារតែឡាននេះម៉ាស៊ីនអត់ឆេះដល់ពេលអញ្ចឹងខ្ញុំក៏ធ្វើតាមសំណើដែលគាត់ចង់បានទៅឥឡូវនេះម៉ាស៊ីនខ្ញុំធ្វើហើយតោះឥឡូវបងប្អូនកុំចាំយូរយើងមកទស្សនាមកលុកប្លុកម៉ាស៊ីនហើយខ្ញុំនឹងឆេះម៉ាស៊ីនឲ្យ ស្ដាប់ម៉ាស៊ីនគឺវាឆេះបែបម៉េចស្រួលបែបម៉េចឆេះល្អបែបម៉េចបងប្អូនណាខ្ញុំនឹងបើកម៉ាស៊ីនឲ្យបងប្អូនទស្សនាជាក់ស្ដែងតោះទៅមើលទាំងអស់គ្នាឥឡូវយើងមកបើកគម្របប្លុកម៉ាស៊ីនបាទខ្ញុំបញ្ឆេះម៉ាស៊ីនឲ្យបងប្អូនស្ដាប់ថឹកម៉ាស៊ីននោះគឺឆេះ smooth ល្អហើយពេលដែលធ្វើហើយគឺនិយាយរួមទៅគឺ smooth ជាងមុនបងប្អូន smooth ជាងមុនម៉ាស៊ីនឆេះអត់មានងាកអីបន្តិចទេហើយជន់គឺកាន់តែស្ទុះជាងមុនឆ្ងាយមែនទែនបងប្អូនបាទតោះទៅបើកគម្របម៉ាស៊ីនមើលទាំងអស់គ្នា បងប្អូនមើលទៅទស្សនាម៉ាស៊ីនទៅឆេះគឺអត់មានងាកអីបន្តិចហ្នឹងប្រឆេះណាបងប្អូនម៉ាស៊ីនណាបាទមិនដែរបងប្អូនបានទស្សនានៃទស្សនវិជ្ជាម៉ាស៊ីនប្រឆេះឲ្យបងប្អូនទស្សនាមើលម៉ាស៊ីនគឺឆេះល្អមែនទែនអត់មានងាកសូម្បីតែបន្តិចហើយឆេះរួមឆេះ smooth ហើយបើរត់វិញកាន់តែជន់ស្ទុះជាងសាំងទៀតណាម៉ាស៊ីនណាឡាននេះម៉ាស៊ីនអីបញ្ជាក់បងប្អូនប៉ុន្តែគឺខ្ញុំសេរីស្អាតដោយសារតែឡានឡានខ្ញុំជិះខ្លួនឯងជន់គឺដេមួយឆេះមួយឆេះហើយជន់វិញខ្លាំងស្ទុះដូចជាងម៉ាស៊ីនសាំងទៀតបងប្អូនបាទអញ្ចឹង ខ្ញុំធ្វើតម្រូវតាមបងប្អូនដែលគាត់ខមមិនក៏ដូចជា chat តាម Telegram ខ្ញុំថាចង់ឲ្យខ្ញុំធ្វើម៉ាស៊ីនឲ្យស្រួលមកមើលឥឡូវខ្ញុំបានធ្វើហើយហើយអញ្ចឹងបងប្អូនអាចមកទស្សនាមកមើលដល់ទីតាំងផ្ទាល់មកណាបងប្អូនណាឡានគឺនៅស្អាតណាស់ពន្ធៈឡានបាទក្អីពូកបាទក្អីគឺដេពូកស្អាតហើយបាទទស្សនាជាក់ស្ដែងបងប្អូនណានេះគឺឡានពន្ធៈឡានជាក់ស្ដែង បាទឡាននេះអត់មានបុកកែកុនអីក្លាប់ស្ងោដូរពណ៌អីទេហើយបងប្អូនមើលទៅទស្សនាឡានគឺមានមញ៉េ Android ស្រាប់កាមេរ៉ាមុខក្រោយគឺមានអេមកអស់ណាបងប្អូនណាមានសាប់ជីទូរស័ព្ទបាសមានអីមកកាផ្លេយរុំឡាននេះគឺជីបងប្អូនយកទៅជីលក្ខណៈគ្រួសារគឺអេមែនតើបងប្អូនបាទហើយបើនិយាយពីក្តិតក្រោយដឹកអីវ៉ាន់វិញគឺតលីបងប្អូនណាមានតាំងពីពូកតាំងពីអីគេងទៀតដោយសារមានក្មេងៗគេងបាទ មកណាបើឡានផនភាកឡានខាងក្នុងគឺនៅស្អាតមិនមែនជាប្រភេទឡានដែលអឺយកទៅដឹកអីវ៉ាន់កធីកធុអីអត់ទេបងប្អូនមើលណាទស្សនភាពឡានគឺបាទគឺនៅស្អាតមើលទឹកថ្នាំទៅទឹកថ្នាំស៊ីនណាបងប្អូនបាទដៃជើងអញ្ចឹងវីដេអូនេះខ្ញុំធ្វើមានតែប៉ុណ្្នឹងណាបងប្អូនអញ្ចឹងបងប្អូនដែលគាត់បានខមមិនក៏ដូចជា chat នៅក្នុង Telegram ខ្ញុំថាបងមកឲ្យជួយសេរីម៉ាស៊ីនឲ្យឆេះទៅដើម្បីខ្ញុំទៅមើលងាយស្រួលនិយាយថ្លៃគ្នា ឥឡូវខ្ញុំបានធ្វើតាមសំណុំពរហើយអញ្ចឹងមកបងប្អូនអាច chat ក៏ដូចជាមកមើលផ្ទាល់មកណាបងប្អូនណាអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងអរគុណ bye bye ដល់គ្នា